មេបញ្ជាការនាវាមុជទឹកសហរដ្ឋអាមេរិកត្រូវបានបណ្តេញចេញពីតំណែងបន្ទាប់ពីឧបទ្វីបហៃណេសមុតចិនខាងត្បូង មេបញ្ជាការនាវាមុជទឹកសហរដ្ឋអាមេរិកដែលមានឈ្មោះថា USS Connecticut គឺលោកខាមរ៉ុន អាជីឡានី និងបុគ្គល 2 រូបទៀតត្រូវបានបណ្តេញចេញពីតំណែងរបស់ពួកគេកាលពីថ្ងៃប្រហ័សទី 4 វិច្ឆិកាក្រោយពីមានការស៊ើបអង្កេតចប់សព្វគ្រប់នៅឧបទ្វីបហៃដែលបានកើតឡើងកាលពីថ្ងៃទី 2 តុលានៅអាសមុទ្រចិនខាងត្បូង នាវាសហរដ្ឋអាមេរិកបានបញ្ជាក់ថាខ្លួនបានបណ្តេញចេញនៅមន្ត្រីបញ្ជាការមួយរូបមន្ត្រីប្រតិបត្តិការនិងមន្ត្រីកាន់បញ្ជីនាវិកនៃនាវាមុជទឹកដែលបានធ្វើនៅកាលីយា USS Connecticut ដែលបានបុកជាមួយនឹងភ្នំនៅក្រោមទឹកកាលពីថ្ងៃទី 2 ដុល្លារដែលឧបទ្វីបហៃនេះតាមពិតទៅគឺត្រូវជិះរួចនោះទេ USS Connecticut ក្រៅពីប្រមាណម៉ោងនៃការធ្លាក់នៅក្នុងឧបទ្វីបហេតុនោះក៏ត្រូវបានធ្វើដំណើរទៅកាន់កងគួមដើម្បីធ្វើការជួសជុលហើយការជួសជុលបានចំណាយពេលរហូតដល់ទៅមួយអាទិត្យឯណោះតាមសេចក្តីថ្លែងការណ៍នៃកងនាវាសហរដ្ឋអាមេរិកបញ្ជាការលេខ 7នៅប៉ាស៊ីហ្វិកខាងលិចបានគូបញ្ជាក់និងផ្សព្វផ្សាយស្រង់មើលផ្សាយដល់អាចារ្យសារាទីថាតាមរយៈការធ្វើការវិនិច្ឆ័យរបស់យើងសេចក្តីសម្រេចចិត្តដ៏មុតមាំស្របទៅតាមគោលការណ៍នៃផែនការនៃ
ដែលបានប្រមាណខូចខាតនៅកោះគួមហើយនាវាមួយទឹកមួយនេះនឹងត្រឡប់មកកាន់មូលដ្ឋាននៅសហរដ្ឋអាមេរិកវិញគឺនៅក្រុងវ៉ាស៊ីនតោននដើម្បីធ្វើការជួសជុលបន្ថែមទៀតការពិសារប្រាមុននេះការស៊ើបអង្កេតបានបង្ហាញឲ្យឃើញថានាវាមួយទឹកមួយនេះបានបុកជាមួយនឹងភ្នំសមុទ្រដែលមិនមានគំនូសតានខណៈដែលមានការល្បាតនៅខាងក្រោមផ្ទៃក្នុងនោះ កងនាវាចំនួន11រូបត្រូវបានរងគ្រោះថ្នាក់នៅបាតុភិហេតុមួយនេះនាវាយោងតាមរបាយការណ៍នោះផងដែរហើយការបុកនោះគឺបណ្ដាលឲ្យប៉ះពាល់ធុងសាំងខាងមុខក៏ប៉ុន្តែដំណើរការធម្មពលនុយក្លេអ៊ែររបស់នាវាមួយទឹកគឺមិនប៉ះពាល់នោះទេ ជាទូទៅគឺកងនាវាសហរដ្ឋអាមេរិកតែងតែធ្វើប្រន្តបត្តិកងនាវាចនៅតំបន់សមុទ្រចិនខាងត្បូងមួយនេះដែលគឺជាតំបន់ដែលមានភាពប្រទានប្រទង់ខ្លាំងរបស់ចិនជាមួយនឹងក្រុមប្រទេសតូចៗនៅអាស៊ីអាគ្នេយ៍ក៏ដូចជាប្រទេសនៅអាស៊ីប៉ាស៊ីហ្វិកមួយចំនួនទៀតជាពិសេសគឺដែនកោះថ្មប្រប្រះទឹកនោះឯងអាល់ជីឡានី តំណែងរបស់លោកត្រូវបានជំនួសដោយមន្ត្រីបញ្ជាការបណ្ដោះអាសន្នមួយរូបហើយក្នុងរយៈពេលប្រមាណសប្ដាហ៍នៅបាតុភិហេតុដែលរក្សានៅចម្ងល់និងអាកំបាំងគឺកន្លងមកមានការយល់ឃើញថានាវាមួយទឹករបស់សហរដ្ឋអាមេរិកនេះបុកជាមួយនៅឧបករណ៍មួយចំនួននៅខាងក្រោមទឹកនៅតំបន់ដែនទឹកអន្តរជាតិហើយអាចជាឧបករណ៍របស់ចិន USS Connecticut គឺជានាវាថ្នាក់ស៊ីវ៉ល់គឺជានាវាពិឃាតវីប្រហារលឿនបំផុតមួយ ហើយវាមានឈ្មោះកាត់ថា SSN 22 មានបុគ្គលិកចំនួន 140 នាក់នៅក្នុងនោះ មន្ត្រីបញ្ជាការ 14 នាក់ កងនាវាសហរដ្ឋអាមេរិកបញ្ជាការលេខ 7 នៅប៉ាស៊ីហ្វិកខាងលិចនេះក៏បាននិយាយផងដែរថានាវាល្បាស៊ីវ៉ល់គឺបានធ្វើដំណើរដោយមានភាពស្ងប់ស្ងាត់ភាពលឿនប្រកបដោយឧបករណ៍ជាមួយវានិងឧបករណ៍ចាប់សញ្ញាជាន់ខ្ពស់ហើយវាមានបំពង់កំជ្រួចបាញ់ក្រុមទឹកចំនួន 8 សមុទ្រចិនខាងត្បូងគឺជាសមុទ្រមួយដែលមានចំនួនរ៉ាំរ៉ៃបំផុតនៅក្នុងពិភពលោកនាពេលនេះហើយគឺជាសមុទ្រដែលមានផ្លូវនាវាចរដ៏មមាញឹកបំផុតមួយដែរ ចិនបានអះអាងស្ទើរតែទាំងអស់នៃតំបន់មួយនេះតាមរយៈខ្សែគំនូសប្រាំបួនឆ្នូតរបស់ពួកគេហើយបានស្ថាបនានៅកោះសប៉ានិមិត្តជាច្រើននិងប៉ុស្តិ៍យោធាជាច្រើននៅក្នុងរយៈពេលប្រមាណឆ្នាំនេះម៉ាឡេស៊ីប្រ៊ុយណេវៀតណាមហ្វីលីពីនសិនតបានអះអាងផ្នែកខ្លះនៃសមុទ្រនេះក៏ដូចជាតៃវ៉ាន់ផងដែរថាជារបស់ខ្លួន សហរដ្ឋអាមេរិកបានប្រន្តបត្តិការក្រោមសេរីភាពនៃនាវាចរនៅតំបស់សមុទ្រចិនខាងត្បូងនេះហើយបានបញ្ចូលនៅសិទ្ធិនាវាចរនៅសេរីភាពថាស្របទៅតាមច្បាប់អន្តរជាតិភាពតានតឹងនៅក្នុងតំបន់នេះចាប់តាំងពីឆ្នាំ2016ទៅពេលដែលតុលាការមជ្ឈត្តការអន្តរជាតិក្រុងឡាអេបានបដិសេធចោលនៅអ្វីដែលចិនអះអាងខ្សែគំនូសប្រាំបួនឆ្នូតថាមិនស្របតាមច្បាប់នោះទេ បន្ទាប់មកគឺហ្វីលីពីនដែលតែបន្តរងនៅសម្ពាធសកម្មភាពរបស់ក្រុងពេកាំងនៅតំបន់នោះដដែលបើទោះបីជាសារក្រមបានកាត់ឲ្យហ្វីលីពីនឈ្នះក្តីក៏ដោយនាវាមួយទឹកដែលធម្មពលសហរដ្ឋអាមេរិកមួយនេះគឺជានាវាមួយនៅក្នុងចំណោមនាវាមួយទឹកនិងនាវាចម្បាំងនាវាពិឃាតជាច្រើនទៀតដែលសហរដ្ឋអាមេរិកតែងតែបញ្ជូនមកកាន់តំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកជាពិសេសនៅក្នុងរយៈពេលក្រោយមួយនេះ
នាវាមួយទឹកមួយគ្រឿងនេះត្រូវបានគេដឹងថាវាមានតម្លៃរហូតដល់ទៅ3000លានដុល្លារសហរដ្ឋអាមេរិកវាមានល្បឿនលឿនបំពាក់ដោយឧបករណ៍អេឡិចត្រូនិកចុងក្រោយបង្អស់ដែលប្រើបាននៅក្នុងស្ថានភាពដ៏សែនលំបាកមួយនេះដែរប៉ុន្តែបើទោះបីជាវាមានតម្លៃខ្ពស់បច្ចេកវិទ្យាទំនើបយ៉ាងនេះក៏ដោយក៏នាវាមួយទឹកថ្នាក់វាប្រហែលដែលថាពូនៅក្លែអាមួយនេះនៅតែអាចបុកទៅកាន់ភ្នំនៅក្រោមសមុទ្រនៅប៉ាស៊ីហ្វិកនោះដែរ
nay nỉ vi mực tật nín nở lại nụ tế hai nước non cạn đại nỉ vi mực tật môi nỉ ban nâng cầm phung chua chua cứ miên cà cho bạc căn một căn phía kỳ hàng chân thả đã ôp con nơi một chân khăn bông để vừa ao nỉ vi mực tật nỉ bọc có vận tài chân ban phát để xài chân bay chỉ vi bọ cho bạc căn từ căn giáo rót âm rích thá ban lẽ bầm bang được con miên lục ất nẹp bạc từ về hai nụ một căn còng về càng bình tế khi chạm bàn thả prasa rồi bọn nẹp non sung cà bờ tây chân lục xa lý chiêng ban sầm đai lang thả phía kỳ chân bất chi sầm đai cặp đôi bờ đom chấm bù pành hà ní có vận tài sna ở phía kỳ giáo rót âm rích vừa ca bầm phử chiếc xe cứ trơ ăn vốn để cả tựa khó trơ và đó là ai protein được nông đầm bón nâng giá cùng ổn trái trên hai phó tình lai đầm bấy cháu xua rô cá bất đồng phí ổn bạc tự vệ hát nâng chê tàn rô bó xa rô đầm rích đồ bình tế Connecticut cứ chia nỉ viên mùi tắc mùi khăn châm nào nỉ viên mùi tắc thân ạ viên bà hà xì vọt châm nốn bấy rô bó xa rô đầm rích hai có chia châm nào nỉ viên mùi tắc mùi khăn châm nào nỉ viên mùi tắc đầy xa rô đầm rích mình đang ở đó từ hốc sớp nằm buồn nỉ viên mùi ក្នុងឆ្នាំ 2021 នេះមកហើយវាតែងតែធ្វើដំណើរចុះឡើងទៅកាន់ប្រទេសជប៉ុន ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះៗព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូលSubscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info